រាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងគឺយើងនឹងធ្វើវីដេអូទៅចំការវិញម្ដងហើយចំការដែលខ្ញុំទៅនេះដែរគឺចំការអ៊ំដែលស្ថិតនៅភូមិយ៉ាមើលទៅទឹកមុខរបស់ក្មួយរបស់ខ្ញុំគឺដឹងហើយថាសប្បាយខ្លាំងប៉ុណ្ណាហើយនេះទេសភាពនៅតាមផ្លូវដោយសារតែយើងទៅពេលព្រឹកអញ្ចឹងទេសភាពគឺឃើញអាប់ហើយនឹងពពកច្បាស់ខ្លាំងមែនទែនសារតែយើងទៅពេលព្រឹកអញ្ចឹងគឺយើងឃើញពពកវាអាប់ពីហួរមកហើយឥឡូវនេះក៏យើងបានមកដល់ចំការហើយមើលតទេសភាពនៅចំការទៅគឺដងហើយស្អាតខ្លាំងមែនទែនយើងបានមកដល់ចំការក៏យើងមិនបងយូរដែរហើយយើងយកខ្ញុំដឹងអាហ្នឹងគេហៅអីគេហើយយើងអាហ្នឹងក៏ខ្ញុំអត់ដឹងថាជនជាតិខ្មែរគេហៅថាម៉េចទេណាប៉ុន្តែបើសិនជាជនជាតិជ្រាយគឺគេហៅថាម៉ណៃនេះគេច្រូតស្រូវបដើគេនិយាយដើមសង្សារចាស់គេបដើតែខ្ញុំមិនដឹងថាសង្សារចាស់អីណាគេខ្លះទេលោកអើយច្រូតស្រូវប្រហែលជាបានមកសន្ទុះគេក៏ឲ្យផ្លែជម្ពូយើងហូបអ្នកមកច្រូតស្រូវហ្នឹងគឺសុទ្ធតែជាបងប្អូនអ្នកចិត្តខាងនេះគឺជាកូនម្ចាស់ចំការហើយអត់ដឹងថាបែតនិយាយអីគេណាបានជាទៅវាយក្បាលគេភ្លេចបាត់ហើយកាលហ្នឹងហើយនេះយើងបានជ្រុលហើយហើយយើងក៏ជញ្ជូនទៅកន្លែងកន្លែងនោះអត់ដឹងកន្លែងណាឥឡូវហ្នឹងយើងក៏ជញ្ជូនហើយហើយយើងក៏មកផឹកទឹកអីសម្រាប់ហើយក៏យើងមកហើយយើងក៏មកបោកស្រូវយើងតទៀតហើយម៉ាស៊ីននេះដែរគឺជាម៉ាស៊ីនខ្នាតទូចធ្វើបាច់គ្រួសារលក្ខណៈគ្រួសារយើងអានេះគឺដោយសារតែស្រូវនឹងកន្លែងហ្នឹងគឺវាទូចចឹងទៅពួកយើងច្រូតស្រូវប្រហែលជាហើយម៉ោង1ម៉ាស៊ីនហ្នឹងគឺល្អខ្លាំងហ្មងអ្នកដែលមកហ្នឹងគឺរៀងច្រើនដែរហើយដល់ថ្នាក់ស្រូវនឹងអត់សល់ដល់ម្ចាស់ចំការនៅពេលដែលយើងមកចំការគេគឺគេនឹងឲ្យយើងម្នាក់មួយកផាហើយនៅពេលដែលគេមកចំការយើងក៏យើងនឹងឲ្យគេម្នាក់មួយកផាវិញអានេះគឺជាប្រពៃណីមួយសម្រាប់បងប្អូនជនជាតិដើមភាគតិចតែខ្ញុំមិនដឹងថាភូមិគេអញ្ចឹងដែរអត់ទេបើសិនជាភូមិខាងបងប្អូនធ្វើអញ្ចឹងដែរជួយ comment ប្រាប់ផងត្រង់នេះគឺដោយសារតែយើងដាក់ស្រូវច្រើនពេកអញ្ចឹងទៅវាស្ទះវាជាប់គ្នាបែបហ្នឹងហើយឥឡូវហ្នឹងគេកំពុងតែដេញខ្ញុំឲ្យទៅធ្វើបុកល្ហុងប៉ុន្តែខ្ញុំអត់ចេះបុកល្ហុងផងគេឲ្យធ្វើខ្ញុំចេះតែធ្វើធ្វើទៅធ្វើមិនឲ្យតែបានគេហូបទៅបានហើយហើយបុកល្ហុងរបស់យើងក៏បានហើយហើយហើយក៏យកទៅឲ្យគេហូបតែខ្ញុំមិនដឹងថាឆ្ងាញ់ឬក៏អត់ទេព្រោះអីខ្ញុំអត់ហូបផងសូម្បីតែក្មួយរបស់ខ្ញុំក៏គាត់ហូបដែរដោយសារខ្ញុំដាក់ម្ទេសច្រើនក៏គាត់នៅតែហូបចាំមើលទៅទៀតគាត់ដាក់មេដៃថាឆ្ងាញ់ឆ្ងាញ់ខ្ញុំសួរថាឆ្ងាញ់ណាស់គាត់ថាឆ្ងាញ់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 ហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដាន bye bye.